បាទជម្រាបសួរទស្សនិកជនទាំងអស់គ្នាបាទស្វាគមន៍មកកានកម្មវិធីអ្នកតស៊ូគុណខ្មែរកុជលដំណើរជ្រើសរើសជើងឯកនៅតាមខេត្តរដូវកាលទី2បាទនៅក្នុងសប្តាហ៍នេះផងដែរបាទគឺទស្សនិកជននឹងបានទស្សនាបាទកម្មវិធីអ្នកតស៊ូគុណខ្មែរកុជលបាទដំណើរឆ្លងទៅស្វ័យរកជើងឯកតាមខេត្តរដូវកាលទី2ដែលឈានចូលដល់ការប្រកួតបាទស្ថិតនៅក្នុងទឹកដីខេត្តបាត់ដំបងវិញម្ដងបាទដែលកាលពីលើកមុនបាទបាយឆាក់គឺយើងធ្វើការប្រកួតនៅក្នុងទឹកដីខេត្តកំពង់ចាមហើយគឺយើងជ្រើសរើសបាទបាយកភិបប្រកួតបាន2រូបមកហើយដើម្បីធ្វើការប្រកួតនៅជុំដាច់ព្រាត់រីភ្នំពេញបាទអញ្ចឹងសប្តាហ៍នេះទៅខេត្តបាត់ដំបងហើយកាលពីម្សិលមិញបាទទស្សនិកជនបានទស្សនានៅវីដេអូឃ្លីបបាទរបស់ក្រុមការងារយើងរួចមកហើយគឺលោកមៃសជាតបានរៀបរាប់បាទក៏ដូចជានិយាយយ៉ាងក្បោះក្បាយតាក់ទងទៅនឹងការត្រៀមខ្លួនប្រកួតបាទរបស់កីឡាករយីដុបហើយនិងសនរគីមក៏ត្រូវមានវត្តមានប្រកួតបាទនៅក្នុងទឹកដីខេត្តបាត់ដំបងដែរបាទអញ្ចឹងនៅពេលនេះបាទខ្ញុំបាទក៏នឹងលើកយកបាទការត្រៀមខ្លួនមួយគូនៅក្នុងការប្រកួតគូមិត្តភាពអន្តរជាតិដែលគេហៅថាគុំបាទចំណាយពេលវឹកហាត់ច្រើនខែច្រើនឆ្នាំគឺចង់សងសឹកបាទទីបំផុតអ្នកទាំងពីរគឺបានជួបគ្នាហើយនៅទឹកដីខេត្តបាត់ដំបងដែលអ្នកគូកងរបស់យើងបានចាប់ឲ្យអ្នកទាំងពីរសងសឹកបាទនៅពេលនេះបាទគឺជាការប៉ះគ្នារវាងអ្នកប្រដាល់កម្ពុជាបាទគឺផលសភ័នហើយនិងអ្នកប្រដាល់ថៃបាទគឺយតផេតអ្នកទាំងពីរនេះបាទច្បាស់ជាបងប្អូនបានជ្រាបហើយសម្រាប់ការប្រកួតរបស់ពួកគេទាំងពីរដែលជួបគ្នាកន្លងមកគឺផលសភ័នបាទគឺគាត់ចាញ់ទាំងមិនអស់ចិត្តទេបាទគាត់បានទាំង live តាមវីដេអូមួយចំនួនណាគាត់គួរតែឈ្នះហេតុអីក៏ឲ្យគាត់ចាញ់បាទអញ្ចឹងគាត់តែងតែប្រាប់ផ្ញើដល់ទស្សនិកជនក៏ដូចជាអ្នករៀបចំកម្មវិធីគ្រប់ស្ថាប័នទាំងអស់ថាគាត់ចង់ជួបយតផេតជាលើកទី3ដើម្បីគឺថាប្រកួតឲ្យឈ្នះចាញ់ឲ្យគេថាអស់ចិត្តបាទរវាងខ្លួនឯងផ្ទាល់ផលសភ័នហើយនឹងយតផេតបាទអញ្ចឹងនៅក្នុងដំណើរបាទការប្រកួតអ្នកតស៊ូគុណខ្មែរកុលជលនៅខេត្តបាទរដូវកាលទី2នេះគឺផលសភ័ននឹងបានសងសឹកបានសម្រេចបាទជាមួយនឹងយតផេតតែលទ្ធផលយ៉ាងណាយ៉ាងណាយើងអត់តន់ដឹងទេហើយអញ្ចឹងពួកយើងបាទក៏មាននៅវីដេអូបាទតាក់ទងទៅនឹងការត្រៀមខ្លួនការបញ្ចេញនៅចំណាប់អារម្មណ៍របស់ផលសភ័នដើម្បីបង្ហាញជូនដល់ទស្សនិកជនដែរបាទទស្សនាដូចតទៅសម្រាប់ខ្ញុំការប៉ះលើកទី3នេះក៏មានថាសុខចិត្តហើយក៏ត្រេកអរដែលបានរៀបចំមកជួបដៃគូចាស់ហើយដើម្បីឲ្យអស់មន្ទិលសង្ស័យសម្រាប់ជានឹងចាញ់នឹងចាញ់ហើយគ្នាពីនឹងបងរំលឹកបានខ្លះមកការប្រកួតនៅស្ថាននេះមួយការប្រកួតតៃវ៉ាត់គេថាខ្ញុំដួលប៉ុន្តែខ្ញុំទទួលស្គាល់ថាខ្ញុំដួលតែមិនជាដួលច្រើនមិនដួលមានតែមានមកតែគាត់ថាមុននឹងដួលនឹងខ្ញុំអាចវាយចូលបានច្រើនពីដៃមួយជើងពីជើងមួយដៃហើយបានគាត់លើកមិនលក្ខណៈទេលើកបាក់ដួលខ្ញុំក្នុងការដែលបែងជួលហើយក៏ឲ្យខ្ញុំចាញ់ឲ្យកាន់ហ្នឹងក៏ខ្ញុំបានឡាយវីដេអូហើយកម្មអស់ចិត្តចង់ជួបចង់អីដែរហើយក៏ចេះតែខ្ជៀងនេះរហូតដល់ពេលឥឡូវរយៈពេល1ឆ្នាំនេះព្រមតាខាង Red Bull ក៏រៀបចំឲ្យប្រកួតនៅបាត់ដំបងទៀតស្អាតហ្នឹងខ្ញុំអត់បានហ៊ាននិយាយថាក្រៅមិនក្រៅតែការប្រកួតនេះខ្ញុំគិតថានឹងល្អមើលហើយក៏អស់សមត្ថភាពដែលខ្ញុំជាប់ប្រកួតពីមុនដល់ធ្វើឲ្យអស់ពីសមត្ថភាពល្អល្អជាងមុនច្រើនអញ្ចឹងនៅកាលក៏យកផេតជាអ្នកបដាល់មួយបែបគាត់បដាល់លក្ខណៈមិនសូវជាផ្លែគាត់មួយមួយដែរគាត់ថារៀងច្បាស់តែគាត់ថាគាត់ខ្លាំងតិចនិចគាត់ហ្នឹងគឺបាច់បែងផ្ដួលឬក៏កាច់ផ្ដួលហ្នឹងយុទ្ធសាស្ត្ររបស់យើងអត់មានអីគ្រាន់ថាទី1បង្កើនការបង្ខាត់ឲ្យបានខ្លាំងជាងមុនទី2បង្កើនការបង្ខាត់ឲ្យយើងរកតិចនិចដែលបានគូប្រាប់ថាកីឡាករនឹងល្អអីអត់អីយើងយកយុទ្ធសាស្ត្រហ្នឹងមកទប់ជាមួយគេការពួតលើកទី3នេះខ្ញុំជឿជាក់លើខ្លួនឯង 60% ថានឹងអាចទទួលជ័យជម្នះបាននៅលើកទី3នេះអរចុងក្រោយសូមអរគុណមកពុកម៉ែបងប្អូនដែលគាំទ្រខ្ញុំមកហើយការប្រកួតរបស់ខ្ញុំជាមួយនឹងកីឡាករយកផេននេះគឺចំនួនទៅទី3ហើយខានជួបគ្នាយូរនិយាយយូរដែរហើយសង្ឃឹមថាការប្រកួតនេះគេក៏មិនដឹងថាសមត្ថភាពគេដល់កម្រិតណាហើយសមត្ថភាពខ្ញុំដល់កម្រិតណាគឺចិត្តសាស្ត្រខុសគ្នាមួយកម្រិតទៅមួយកម្រិតមួយថ្ងៃទៅមួយថ្ងៃអញ្ចឹងហើយសង្ឃឹមថាការប្រកួតនៅបាត់ដំបងនេះខ្ញុំនឹងធ្វើឲ្យល្អដើម្បីឲ្យពុកម៉ែបងប្អូនសប្បាយចិត្តរីករាយនឹងអ្វីដែលខ្ញុំមានប្រមាណខ្ញុំប្រាញ់អស់ហើយសូមពុកម៉ែបងប្អូនទាំងអស់នៅជាពិសេសអរគុណដល់ស្ថានីយ៍ទូទាស់ CNC ដែលបានរៀបចំកម្មវិធីនេះឡើងហើយអរគុណដល់បងប្អូនអ្នកបាត់ដំបងសូមមកជួយគាំទ្រវិស័យកីឡាបដាល់ដើម្បីឲ្យកីឡាបដាល់គុណខ្មែររបស់យើងរីករាយរស់ទៅមុខជាលំដាប់ទេបាទសូមអរគុណ
លើកនេះជួបគ្នាឲ្យដឹងសខ្មៅនៅបាត់ដំបងជុកភេទនឹងឯលើកនេះខ្ញុំជាគ្រូនឹងខ្ញុំត្រៀមបច្ចេកទេសថ្មីសម្រាប់បង្ហាត់បងប្អូនផងហ្នឹងដោយមិនបាច់ចាប់5ទឹកទេមិនបាច់ចាប់សុទ្ធក៏បានដែរបើចលនា deplacé ផងកីឡាខ្ញុំមួយវាលឿនតែមួយបងប្អូនហ្នឹង deplacé វាយល្អលឿនអញ្ចឹងមិនអាចឲ្យវាចុះចាប់ស្រួលស្រួលទេចូលមកត្រូវកែងឯងលើកនេះខ្ញុំផ្ទាល់សង្ឃឹមដល់99ព្រោះឲ្យបច្ចេកទេសហ្នឹងកម្លាំងកាយពីមួយឆ្នាំមុនដល់ឆ្នាំនេះផលផលអត់ទាន់ប្រែប្រួលទេនៅដដែលកម្លាំងនិងបច្ចេកទេសខ្ញុំសង្ឃឹមច្រើនបាទទស្សនិកជនបានទស្សនាហើយនៅវីដេអូបាទនៃការហ្វឹកហាត់ក៏ដូចជាការត្រៀមខ្លួនបាទរបស់កីឡាករផលសភ័ណ្ឌបាទគាត់បានប្រាប់ថាគាត់មានភាគរយក្នុងការឈ្នះបើលើយត់ផេតតែ 60% តែប៉ុណ្ណោះបាទសង្ឃឹមឈ្នះក្នុងការសងសឹកលើកទី3នេះប៉ុន្តែអ្វីដែលសំខាន់ហើយអ្វីដែលគួរឲ្យយើងចាប់អារម្មណ៍ខ្លាំងគឺលោកម៉ាក់សុខុនដែលជាគ្រូវឹកតរបស់ផលសុផុនគឺគាត់មានចំនួនចិត្តដល់ទៅ 90% បាទទៅលើកូនសិស្សរបស់លោកផលសុផុនថានឹងសងសឹកបាទនៅក្នុងការប្រកួតលើកទី3ក្នុងដំណើរបាទឈ្មោះទៅស្វ័យរោគជើងឯកតាមខេត្តរដូវកាលទី2របស់កូជុលអញ្ចឹងនៅទឹកដីខេត្តបាត់ដំបងបាទថ្ងៃទី15ថ្ងៃសៅរ៍សប្តាហ៍នេះទស្សនិកជនបានទស្សនាការប្រកួតដ៏អស្ចារ្យបាទក្នុងការប្រកួតដណ្ដើមខ្សែក្រវ៉ាត់ហើយទស្សនាការប្រកួតគូសងសឹករបស់ផលសុផុននិងយត់ផេតទៀតមិនតែប៉ុណ្ណោះទស្សនិកជនបានជួបជាមួយនឹងខ្ញុំបាទវត្តរតនភរមដៃគូ Ring Announcer លោកម៉ៃជាតិនិងការអធិប្បាយរបស់លោកស៊ីថូណាថានបាទផ្ទាល់នៅទឹកដីខេត្តបាត់ដំបងបាទអស្ចារ្យមែនទែនកុំភ្លេចចូលរួមទាំងអស់គ្នាបងប្អូននៅសល់តែ4ថ្ងៃទៀតតែប៉ុណ្ណោះទស្សនិកជនកម្មវិធីប្រដាល់អ្នកតស៊ូគុនខ្មែរកូជុលនៅក្នុងទឹកដីខេត្តបាត់ដំបងនឹងឈានចូលមកដល់កូជុលដល់ទាំងសុខភាពកម្លាំងមមួនដល់បងប្អូនមិនតែប៉ុណ្ណោះតាមរយៈកូរវល់កំពុងបងប្អូនក៏មានឱកាសជ្រើសរើសរថយន្ត Mazda Eclipse Series ថ្មី Moto Honda Dream Series ថ្មីគាត់ឃើញរូបលោកខេមនៅលើកូរវល់កំពុងនេះទទួលបាន500ដុល្លារហើយ100ដុល្លារ5ដុល្លារនិងរង្វាន់កូជុលជាច្រើនសន្ធឹកសន្ធាប់ទៀតកូជុលរង្វាន់ធំរង្វាន់ពិត